បាទអរគុណច្រើនមែនតើអរគុណច្រើនអញ្ចឹងឥឡូវនេះបាទក៏សូមអនុញ្ញាតធ្វើការគោរពនិងជម្រាបសួរទៅដល់វត្តមានពីសំណាក់បាត់ត្រង់អាដាមអរលោកលោកស្រីកញ្ញាបាទជាពិសេសគឺទូទាំងនិកជនក៏ដូចជាបងប្អូនទាំងអស់គ្នាតបផងដែរដែលកំពុងតែបានធ្វើការទស្សនាតាមរយៈเพจផ្លូវការរបស់ KTM Cambodia តតែម្ដងអញ្ចឹងនៅក្នុងថ្ងៃនេះបើពិតជាពិសេសមែនទែនតែម្ដងសម្រាប់ទូទាំងនិកជនទាំងអស់គ្នាដែលយើងបានធ្វើការរៀបចំនៅក្នុងកម្មវិធីនៃការបង្ហាញជូនបាទទៅលើម៉ូតូ model ថ្មីរបស់បាទ KTM DUKE បាទ 200cc ស៊េរីឆ្នាំ2022នៅក្នុងថ្ងៃនេះតតែម្ដងដែលអស់លោកសេចក្ដីអ្នកទាំងអស់គ្នាបានឃើញណាអញ្ចឹងនេះគឺជាបាទការបង្ហាញជូននៅម៉ូតូស៊េរីថ្មីទំនើប model ចុងក្រោយគេបង្អស់តែម្ដងស៊េរីឆ្នាំ2022របស់ KTM DUKE របស់យើងគេថាកម្លាំងម៉ាស៊ីន 200cc តផងដែរអញ្ចឹងអាមាញ់មិញនេះបងប្អូនទាំងអស់គ្នាណាខ្ញុំបានលួចមើលបន្តិចទៅគេថាពិតជាសស្អាតមែនទែនបងប្អូនទាំងអស់គ្នាហើយអ្វីកាន់តែពិសេសបងប្អូនខ្ញុំកម្ពស់ត្រឹមតែ1.60 ម៉ែត្រជាងហើយប៉ុន្តែបើសិនជាឡើងជីវិញគឺថាសមតែម្ដងនិយាយថាបើនិយាយពីមុនវិញគឺថាឡើងខូលកប់តែម្ដងបងប្អូនទាំងអស់គ្នាបាទអូខេណាអរគុណច្រើនមែនទែនអញ្ចឹងឥឡូវនេះតបផងដែរដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាបាត់ទន្ទឹងបាត់រងចាំយូរបាទជាមួយនឹងការផ្ដល់ជូនពីកម្មវិធីដ៏ពិសេសរបស់យើងក្នុងថ្ងៃនេះបងប្អូនធ្វើការចាប់ផ្ដើមជាមួយនឹងការចុច like and share ទាំងអស់គ្នាមួយសិនណាបងប្អូនណាដើម្បី share នៅជាមួយនឹងការ live ផ្ទាល់ពីការដាក់តាំងបង្ហាញជូនជាមួយនឹងការបើកសម្ពោធជាផ្លូវការជាមួយនឹងបោះម៉ូតូ KTM DUKE 200cc ស៊េរីឆ្នាំ2022របស់យើងនេះផ្ទាល់តែម្ដងបាទអូខេអរគុណច្រើនមែនទែនអញ្ចឹងសម្រាប់កម្មវិធីនៃការផ្សាយផ្ទាល់របស់យើងនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងគាត់ថាមិនមែនមានតែវត្តមានរបស់ខ្ញុំបាទតែមួយរូបទេបងប្អូនណាពីក្រុមការងាររបស់ KTM Cambodia ក៏បានធ្វើការអញ្ជើញទៅដល់វត្តមានកញ្ញា model ដ៏ស្អាតរបស់យើងទាំងពីររូបផ្ទាល់ផងដែរគឺជាមួយវត្តមានរបស់កញ្ញាបាធីដាក៏ដូចជាកញ្ញាបាពីពីដើម្បីទៅមានវត្តមានក្នុងការបង្ហាញខ្លួនជាមួយនឹងបាទម៉ូតូបាទ model ថ្មីរបស់យើងផ្ទាល់តែម្ដងជាមួយនឹង KTM DUKE 200cc ស៊េរីឆ្នាំ2022ផ្ទាល់តែម្ដងអរគុណច្រើនមែនទែនអញ្ចឹងដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំយូរចង់ជួយជាមួយនឹងវត្តមានរបស់កញ្ញា model របស់យើងទាំងពីររូបបើអញ្ចឹងសូមសំឡេងស្វាគមន៍ទៅដល់កញ្ញាទាំងពីររូបមួយដបបណ្ដាអញ្ចឹងសូមអញ្ជើញវ៉ាវបងប្អូនទាំងអស់គ្នាឥឡូវនេះគេថាជាមួយនឹងវត្តមានរបស់កញ្ញា model របស់ KTM DUKE របស់យើងទាំងពីរបានអញ្ជើញមកដល់ហើយថាអូហូណាបាទសស្អាតមែនទែនបងប្អូនទាំងអស់គ្នាបើលោកអ្នកបានឃើញណាបាទអូខេឥឡូវនេះដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាទន្ទឹងរង់ចាំយូរតោះទៅជួបជាមួយនឹងពួកគាត់ទាំងពីរតែម្ដងចង់នឹងសឹកពួកគាត់យ៉ាងណាដែរតោះបាទសួស្ដីបងប្អូនស្រីបាទជំរាបសួរបាទជំរាបសួរបាទអូខេឥឡូវទៅចាប់ផ្ដើមពីបងប្អូនស្រីធីតាមុនបាទបងប្អូនស្រីធីតាបាទសុខសប្បាយជាទេបាទអញ្ចឹងបាទអូខេតោះបងប្អូនស្រីទី2បាទសុខសប្បាយជាទេបាទណាគឺថាបើមើលទៅគឺសិតតែអ្នកសុខសប្បាយទាំងពីរអ្នកតតែម្ដងបាទអរគុណច្រើនមែនទែនសម្រាប់វត្តមានបងប្អូនទាំងអស់គ្នាតផងដែរឥឡូវនេះមុននឹងធ្វើការបង្ហាញជូននៅម៉ូតូស៊េរីថ្មីបាទស៊េរីឆ្នាំ2022របស់ KTM DUKE របស់យើងមកតផងដែរខ្ញុំបាទក៏សូមអនុញ្ញាតធ្វើការបើកនៅវងកញ្ចក់បន្តិចបាទដើម្បីធ្វើការបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាក៏ដូចជាបាទទូទាំងទស្សនិកជនឲ្យស្គាល់កាន់តែច្បាស់មកតផងដែរពីម៉ាកសញ្ញាដ៏ល្បីរបស់ KTM ដែលគឺជាម៉ាកម៉ូតូដែលមកពីខាងប្រទេសអូទ្រីសបាទជាមួយនឹង Ready to Race បន្តផងដែរបាទដែលមានភាពល្បីល្បាញនៅខាងបបែកអឺរ៉ុបតតែម្ដងហើយបងប្អូនមួយចំនួនធំក៏បានធ្លាប់ស្គាល់ធ្លាប់ដឹងដែរបើសម្រាប់ brand KTM នេះគឺបានមកដល់ទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើងតាំងពីឆ្នាំ2012មកម្លេះហើយអ្វីដែលកាន់តែពិសេសបាទជាមួយ brand KTM របស់យើងក៏កំពុងតែទទួលបានជាមួយនឹងការគាំទ្រយ៉ាងខ្លាំងពីសំណាក់បងដែលចូលចិត្តជិះបាននៅប្រភេទម៉ូតូធំតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះផ្ទាល់តែម្ដងអរគុណច្រើនមែនទែនឥឡូវនេះដើម្បីកុំឲ្យទូទាំងទស្សនិកជនក៏ដូចជាបងប្អូនទាំងអស់គ្នាដែលកំពុងតែបានធ្វើការទស្សនាបាទតាមរយៈជាមួយនឹងការផ្សាយផ្ទាល់បើចេញពី Facebook ផ្លូវការរបស់ KTM Cambodia របស់យើងរងចាំជាមួយនឹងម៉ូតូ model ថ្មីស៊េរីទំនើបស៊េរីឆ្នាំ2022ផ្ទាល់តែម្ដងជាមួយនឹង KTM DUKE 200cc របស់យើងតោះបងប្អូនទាំងអស់គ្នាត្រៀមខ្លួនហើយឬនៅបងប្អូនបាទត្រៀមខ្លួនហើយនៅបាទបើសិនត្រៀមខ្លួនហើយតោះឥឡូវនេះសូមរីករាយជាមួយនឹងការទស្សនានៅ model ម៉ូតូ KTM DUKE 200cc ស៊េរីឆ្នាំ2022ទាំងអស់គ្នាដូចតទៅវ៉ាវឥឡូវនេះកញ្ញា model ទាំងពីររបស់យើងចាប់ដើមទៅការបើកឲ្យបងប្អូនទាំងអស់គ្នាចង់ថាតើរូបរាងអសស្អាតរបស់ KTM DUKE 200cc ស៊េរីឆ្នាំ2022របស់យើងនេះមានរូបរាងស្អាតយ៉ាងណាអូហូចេញមកដើមបងប្អូនអូមិនថាទាំងគង់ធ្វើមើលថាទាំងឲ្យជាមួយជំនាញហ្វាណាបាទជាមួយនឹងការរចនាម៉ូដផ្នែកខាងមុខមើលទៅពិតជាសស្អាតនិងទាក់ទាញខ្លាំងមែនទែនតែម្ដងទៅបងប្អូនទាំងអស់គ្នាលោកអ្នកអញ្ជើញមកមើលឲ្យជាបានថាតើជាមួយនឹងបាទ KTM DUKE បាទ 200cc ស៊េរីឆ្នាំ2022របស់យើងនេះមានរូបរាងសស្អាតដល់កម្រិតណាវ៉ាវនេះបងប្អូនទាំងអស់គ្នាបានឃើញណាខាងមុខទាំងការ design នៅរូបរាងថ្មី
មើលទៅគឺថាកាន់តែប្រណិតនឹងតាក់ទាញមែនទែនតែម្ដងអ្វីដែលកាន់តែពិសេសអមមនុស្សជាមួយនឹងកញ្ញា model ដ៏ស្រស់ស្អាតរបស់យើងទាំងពីររូបបន្តផងដែរបាទនេះគឺជាការផ្ដល់ជូនជាមួយបាទម៉ូតូ model ថ្មីរបស់យើងបន្តតែម្ដងហើយសូមជម្រាបជូនផងថាសម្រាប់ម៉ូតូបាទ DUKE បាទ230cc ស៊េរីឆ្នាំ2022របស់យើងនេះជាមួយនឹងការរចនាឡើងនៅរូបរាងថ្មីស្រឡាងតែម្ដងប្លែកធានាថាបងប្អូនទាំងអស់គ្នាដែលចូលចិត្តបាទជាមួយនឹងការបើកបរនៅប្រភេទម៉ូតូធំលោកអ្នកនឹងអាចទទួលបានជាមួយនឹងអារម្មណ៍កាន់តែពិសេសនៅជាមួយបាទម៉ូតូបាទ model ថ្មីរបស់យើងបន្ថែមមួយកម្រិតទៀតតផងដែរសូមអបអរសាទរនៅពិធីបើកសម្ពោធលក់ជាផ្លូវការនៅម៉ូតូ KTM DUKE 200cc ស៊េរីឆ្នាំ2022បានមកដល់ទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើងសូមជម្រាបអរសាទរវ៉ាវឥឡូវនេះយើងមកដឹងពីលក្ខណៈដ៏ពិសេសនៃ model ម៉ូតូស៊េរីថ្មី KTM DUKE ដែលគឺជាប្រភេទម៉ូតូ Nix Bike ដែលមានកម្លាំងម៉ាស៊ីនរហូតដល់ 200cc ជាមួយនឹងសន្ទុះកម្លាំងសេះរហូតដល់26 horsepower ដែលគឺជាប្រភេទស៊ីឡាំងទល់កផងដែរជាមួយនឹងការប្រើប្រាស់ទៅដោយចង្កឹះលេខ6វគ្គធ្វើឲ្យម៉ាស៊ីនដំណើរការបានយ៉ាងល្អនិងជួយឲ្យសន្ទុះបាទស្ទុះខ្លាំងជាងមុនបំផុតផងដែរអ្វីដែលកាន់តែពិសេសនោះវាក៏មានការបំពាក់ទៅដោយប្រព័ន្ធហ្វ្រាំងសុវត្ថិភាព ABS ម៉ាកល្បី Biory ដែលអាចធ្វើការទប់លំនឹងនិងបញ្ឈប់នៅម៉ូតូបានយ៉ាងល្អនៅគ្រប់កលៈទេសៈទាំងអស់តែម្ដងថែមទាំងមានការភ្ជាប់មកនៅជាមួយនឹង Supermotor Mode ដែលបន្ថែមសមត្ថភាពនៃការទប់លំនឹងឲ្យបានកាន់តែប្រសើរលើកប្រណាំងទ្វេដងបត់បែនបានយ៉ាងអែមតែម្ដងនៅគ្រប់ស្ថានភាពផ្លូវហើយហ្វ្រាំងខាងមុខជាប្រភេទហ្វ្រាំង disc ដែលមានអង្កត់ចិត្តរហូតដល់300 មីលីម៉ែត្រជាមួយនឹងហ្វ្រាំង disc នៅខាងក្រោយដែលមានអង្កត់ចិត្តរហូតដល់230 មីលីម៉ែត្រកាន់តែធ្វើឲ្យលោកអ្នកនៅបានជាមួយទំនុកចិត្តជាងមុនរាល់ពេលលោកអ្នកធ្វើការចាប់ហ្វ្រាំងម្ដងផងនោះដែរវាក៏មានការបំពាក់ទៅដោយបូមម៉ាកល្បី WP Apex ដែលគឺជាប្រភេទបូមកាប់នៅផ្នែកខាងមុខនិងបូមទល់នៅផ្នែកខាងក្រោយរីឯកង់មុខក្រោយជាប្រភេទកាំបន្ទះដែលមានរង្វង់17អ៊ីងជាប្រភេទ Young Sport Alloy ដែលមានទម្ងន់ស្រាលធន់មិនងាយច្រេះនិងរឹងមាំជាងកាំធម្មតាដល់ផងដែរនោះវាក៏មានការបំពាក់ទៅដោយប្រភេទបកុងទ័រអេក្រង់ Digital LCD 100% តែម្ដងជាមួយនឹងការរចនាបែបម៉ូតូបែប Sport ទំនើបភ្លឺច្បាស់ត្រជាក់ភ្នែកងាយស្រួលក្នុងការពិនិត្យមើលទៅលើកម្រិតល្បឿនកម្រិតសាំង
និងការបង្ហាញពីស្ថានភាពនៃម៉ាស៊ីនជាដើមតផងដែរមិនតែប៉ុណ្ណោះ Duke ក៏មានការបំពាក់ទៅដោយប្រព័ន្ធបញ្ចុះកម្ដៅ liquid cooling ដែលធ្វើឲ្យម៉ាស៊ីនត្រជាក់ងាយស្រួលក្នុងការធ្វើដំណើរមិនថាទាំងក្នុងក្រុងឬក៏ចុះខេត្តនោះទេលោកអ្នកនឹងអាចទទួលបានអារម្មណ៍កាន់តែសប្បាយរីករាយជាមួយនឹងការបើកបរអញ្ចឹងបរិការតែពិសេសសម្រាប់ model ម៉ូតូស៊េរីថ្មី KTM DUKE 200cc យើងក៏មានការបំពាក់ទៅដោយបាធុងសាំងដ៏ធំដែលមានចំណុះរហូតដល់ 13.4 លីត្រឯណោះហើយយើងក៏មានការផ្ដល់ជូននូវជម្រើសរហូតដល់ 2 ពណ៌ឯណោះមានទាំងពណ៌សហើយនិងពណ៌ទឹកក្រូចបាទអរគុណច្រើនមែនទែនអញ្ចឹងសម្រាប់បងប្អូនក៏ដូចជាបវត្តមានរបស់ទូទាំងនិកជនទាំងអស់គ្នាដែលបងប្អូនទាំងអស់គ្នាស្រឡាញ់នៅប្រភេទបម៉ូតូធំណាបងប្អូនណាជាមួយនឹង Duke របស់យើងផ្ទាល់តែម្ដងអញ្ចឹងអស់លោកសិស្សកញ្ញាបងប្អូនអាចអញ្ជើញមកកាន់បាទីតាំងជាមួយនឹង showroom របស់យើងផ្ទាល់បានដែលមានបាទីតាំងអាស្រ័យដ្ឋានគឺស្ថិតនៅផ្ទះលេខ10ផ្លូវលេខ163សង្កាត់វាលវងខណ្ឌ7មករារាជធានីភ្នំពេញឬក៏លោកអ្នកអាចការទំនាក់ទំនងបាទតាមរយៈលេខទូរស័ព្ទ069 950និង777និង069 244និង777បាទអញ្ចឹងទីចុងក្រោយបើកម្មវិធីបាទការផ្សាយផ្ទាល់របស់ច្បាប់ក៏ឈានចូលមកដល់ពេលវេលានៃការបិទបញ្ចប់បន្តផងដែរបើអញ្ចឹងបើស្រាប់ពេលនេះបើរូបច្បាប់ក៏ដូចជាក្រុមការងាររបស់យើងទាំងអស់គ្នាក៏សូមធ្វើការថ្លែងនៅអំណរអគុណទៅដល់ទូទាំងនិកជនក៏ដូចជាបងប្អូនទាំងអស់គ្នាដែលបានធ្វើការទស្សនាក៏ដូចជាការគ្រប់គ្រងនៅម៉ូតូ KTM របស់យើងតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះផ្ទាល់ផងដែរអរគុណច្រើនមែនទែនអញ្ចឹងឥឡូវនេះសម្រាប់កម្មវិធីនៃការផ្សាយផ្ទាល់បាទពីបាទក្រុមហ៊ុន KTM Cambodia ក៏ដូចជាក្រុមការងាររបស់យើងទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាយបាយបាទ